ប្អូនប្អូនក្មួយក្មួយចៅចៅអឺខ្ញុំប្រាប់ណាបងប្រាប់រឿងអីក៏ដោយគឺអាចដោះស្រាយចេញទាំងអស់រឿងអីក៏ដោយលើលោកនេះគ្មានអីដែលថាមិនដោះស្រាយមិនចេញទេពេលខ្លះវាត្រូវការពេលវេលាបន្តិចហើយមួយវិញទៀតត្រូវតែជឿលើអារម្មណ៍របស់ខ្លួនឯងត្រូវតែជឿជាក់លើខ្លួនឯងត្រូវតែហ៊ានកាត់អាកាត់គ្រប់ស្ថានភាពទាំងអស់មិនថាមិត្តភ័ក្តិមិនថាបងប្អូនមិនថានូណាក៏ដោយបើជាដុំសាច់មហារីកុំទុកកាត់ចោលឲ្យខ្ទេចណាហើយជឿជាក់អារម្មណ៍ដំបូងថាឧទាហរណ៍ថាខ្ញុំរោគមួយនេះខ្ញុំទិញយូរហើយទិញតាំងខែ11ឆ្នាំទៅអត់ដែរពាក់ទេហេតុអីដែរនឹកឃើញថាខ្ញុំអត់ចូលចិត្តទេខោអាវដៃវែងកភិលកភុលក៏ត្រេកក៏ត្រខ្ញុំអត់ចូលចិត្តអីខ្ញុំចូលចិត្តដៃខ្លីៗពួកអីខ្ញុំអត់ចូលចិត្តអាដៃអាវពេលខ្ញុំធ្វើអីមួយវាវាចេញមករំខានអារម្មណ៍ខ្ញុំណាអញ្ចឹងខ្ញុំគាត់ថាកែកុនបានទេរោបហ្នឹងកហ្នឹងខ្ញុំស្រឡាញ់ឯងខ្ញុំស្រឡាញ់ដៃហ្នឹងអឺសម្រងហ្នឹងស្រឡាញ់ឯងខ្ញុំស្រឡាញ់តោះតែថងដៃបន្តិចខ្ញុំកែកុនបាននេះបានអញ្ចឹងរបស់អីក៏ដោយដែលគ្មានហេតុផលឯណាថាយើងកែកុនមិនបានទេបងប្អូនយើងកែកុនបានទាំងអស់អាស្រ័យថាយើងចង់កែកុនឬមួយក៏អត់ហើយរៀនធ្វើខ្លួនឯងទៅកំហុសម្ដងពីរដងបីដងបួនដងប្រាំដងវាគង់ទៅជាជំនាញទេស្អីក៏ដោយដូចខ្ញុំចឹងទំហំខ្លាយជាជំនាញហ្នឹងនិយាយពីថាកាត់ក្បត់ចោលមិនចេះតិចទេអត់ដែលមានមិត្តភ័ក្តិណាមួយម្នាក់យល់ចិត្តទេនៅអាមេរិកជិត10ឆ្នាំហើយអត់មានមិត្តភ័ក្តិម្នាក់ថាយល់ចិត្តថាអាចនិយាយរឿងក្នុងចិត្តបានអីបានអត់មានទេមិនមានទេហើយក៏មិនចង់មានដែរហេតុអីដែរចង់រស់នៅជាមួយម្នាក់ឯងខ្លួនឯងច្រើនជាងចំណាយពេលជាមួយខ្លួនឯងឲ្យច្រើនបំផុតពួកអីអនាគតទៅនឹងម្នាក់ឯងណាគ្មាននរណាម្នាក់មកនៅរួមសុខរួមទុក្ខមួយយើងទេហ៎កែកុនតែបន្តិចវាសមស្របនៅអ្វីដែលខ្ញុំចង់បានជីវិតដូចគ្នាដែរបុគ្គលណាដែលយើងកែបានយើងកែបើកែមិនបានទេយើងចាក់ចេញយើងកាត់ចោលខោអាវដូចគ្នាដែរបើថាស្រឡាញ់ហើយពណ៌នឹងសម្រងនឹងកនឹងកាយដៃក្រុងកែបានទេកែ30 40ឆ្នាំមកហើយណាជឿជាក់លើអារម្មណ៍ដំបូងរបស់យើងនៅពេលដែលអារម្មណ៍ដំបូងរបស់យើងគិតថាយ៉ាងណាសមយ៉ាងណាត្រូវធ្វើវាទៅអារម្មណ៍ដំបូងនឹងឯងគឺជាអារម្មណ៍មួយប្រាប់ថាវា fit ជាមួយខ្លួនយើងដូចអាវនឹងអញ្ចឹងខ្ញុំគិតថាតម្រងនេះតម្រងនេះកនេះស័កសមនឹងខ្ញុំហើយប៉ុន្តែដៃនេះអត់សមទេកែកុនបាននេះកែកុនបានអញ្ចឹងអ្វីក៏ដោយក្នុងជីវិតនេះអាចកាត់តម្រឹមបានទាំងអស់ទោះបីតែរៀបការហុសខុសហើយក៏ដោយក៏អាចកែកុនបានដែរគ្មានអីដែលថាកែមិនបានហើយបញ្ចប់ជីវិតខ្លួនឯងអត់ទេណាកុំជ្រើសរើសផ្លូវនឹងឲ្យសោះលើកទឹកចិត្តស្អីក៏ដោយអាចកែកុនបានឲ្យតែយើងរកព្យាយាមរកវិធីសាស្ត្រកែកុនណាអញ្ចឹង try to find out the solution, try to find out the root of the problem in order to fix the solution, in order to figure out the solution ណា bye.